រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំនឹងកំពុងមើលពីទស្សនវិជ្ជានៃការចាំកណ្ដូបបាទដោយបងប្អូនឃើញស្រាប់ហើយបាទខ្ញុំនឹងរៀបរាប់នៅក្នុងនេះទាំងស្រុងសូមតាមដានបាទពេញខាម៉ាស្លឹកចឹងអាសត្វក្តោបនេះស្អីក៏ស៊ីដែរណារើកឲ្យធំអូនេះអកហើយអានឹងគេលក់ថ្លៃហ៎នេះសប្ថ្ងៃ តាមរដូវដែរពេលខ្លះចឹងទៅអូរដូវបនចូលហើយចឹងទៅឡើង 30000 ជាងទៅ 1 គីឡូអូនៅលើទៀតតែអត់ចុះពី 20000 ទេណា សាមុតបានសាមុតលក់ថោកមែនទេបាន 17 អូ 17,000 11,000 លោកបានថ្លៃម្ដង3បាន 20,000 32,000 តម្លៃដល់ខ្សែខ្លួនអត់ទៀងបាទតែថោកពេលឡើងគ្រើតហ្នឹងអីគេហ្នឹងអាចវាវាគេច្រកអីវាចាចូលទៅដាក់ចកាទៅខ្ញុំស្មានតែចំណៃវាតា ចំណៃវាឡើយឲ្យពេញចំណៃបរិសុទ្ធអូដាក់ចំណៃមុនបាទក៏លើគេថាសិទៅវាធ្ងន់អញ្ចឹងអូកើនអានេះរួមទៅវាហោះវិញមើលប៉ិនណានេះធំតែលក់ម្នាក់បានប៉ុណ្្នឹងកលក់មានតែទូចចាអាហ្នឹងធ្វើពូជបានអញ្ចឹងពូជហ្នឹងប្រកាសខ្លួនឯងអូ ដល់នេះនេះយំចេញជ្រែកទៅគេដាក់សាច់ដាក់អីយកគោនេះអាហ្នឹងអាតុក្កតាកដោបស្អីគេនោះដល់ច្រើនមែនណាអញ្ចឹងបានឃើញតាមនេះមកគេណែចិញ្ចឹមច្រើនទោះបីចិញ្ចឹមច្រើនម្ល៉េះហើយក៏ទីផ្សារអត់ចង្អៀតទេណាវាចាំទៅដល់ពេលតែតម្លៃវាមិនធ្លាក់ពី 10000 ទេហ្នឹងអត់ក្រោមអាចពី 10000 ឡើងទៅក្រោម 15000 ដែរបាទអញ្ចឹងសេដ្ឋកិច្ចអាចប៉ុណ្ណឹងវាគាត់នឹងស្រូវហ៎វាបាក់និយាយដែរបាទវាលឿនលក់បាន5ថ្ងៃយើងចំណាយតែកម្លាំងទៅវាហត់តិចបាទហើយយើងអត់ទៅចំណាយទៅហត់រកស្មៅភ្លេនភ្លេនដូចមាន់ដូចជ្រូកអីចំណៃរហូតបាទអញ្ចឹងបានមកកន្លែងខ្លះឃើញគេតគ្នាវិញគេតវិញហើយគេមានដាំអាស្អីស្មៅអូហ្នឹងហើយស្មៅហ្នឹងសុំដីសាលាកន្លែងក្លឹបអូហ្នឹងចាក់ចាក់តាមលេងលេងក្រៃឡើងស្មៅទេមានអីវាមិនទៅប៉ះពាល់ស្អីសំខាន់វាបានជាប្រយោជន៍ដល់សាលាក៏ដូចជាគ្រូនៅនឹងតាហ្នឹងហើយពេលលក់ទៅទុកហូបចែកលោកគ្រូបាទហ្នឹងហើយរឿងហ្នឹងចឹងហើយបាទហើយនេះក៏ជាទស្សនវិជ្ជាទាំងស្រុងដែលនៅខាងក្រោយនៃកន្លែងដែលបងប្អូនដែលបានដាក់ចិញ្ចឹមនៅកណ្ដូបបាទចឹងឃើញថានៅខាងក្រោយនោះគឺជាទីវាលស្រែសម្រាប់បងប្អូនជាកសិករគាត់ប្រកបមុខរបរកសិកម្មបាទអាចចិញ្ចឹមសត្វក៏បានអាចដាំបន្លែក៏ដូចជាអាចពោតសណ្តែកស្រូវបាទអញ្ចឹងបានន័យថាតំបន់នោះគឺយើងធ្វើទៅតាមដំណាក់កាលបាទអញ្ចឹង